បញ្ជីរាយនាមអុកញ៉ាឬអ្នកអុកញ៉ាតាមព្រះរាជក្រឹត្យរបស់ព្រះមហាក្សត្រនោះកាត់ត្រឹមឆ្នាំ2020យ៉ាងហោចណាស់មានអុកញ៉ាឬអ្នកអុកញ៉ាចំនួន1070នាក់នៅកម្ពុជាគេហទំព័រ Wikipedia ដែលបានដាក់ចំណងជើងថាអ្នកណាមានជាងគេនៅក្នុងប្រទេសកម្ពុជាបានបង្ហាញថាអុកញ៉ាលេខនវត្រាជាអុកញ៉ាខ្មိန်ជាងគេដែលឈរនៅលើលេខរៀងទី12ក្នុងចំណោមអុកញ៉ាចាស់វស្សាចំនួន18នាក់ 계획តំព <Igloo> ័រនោ <Gabel kiss Course> ះប well or ានលើកឡើងថាពួកគេជាជនជាតិខ្មែរដែលមានទ្រពសម្បត្តិច្រើនបំផុតនៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងអំឡុងពេលនៃការរាតត្បាតកូវីដ19មហាសិទ្ធិកម្ពុជាទាំងអស់នោះបានបរិច្ចាគប្រាក់ជាបន្តបន្ទាប់គណៈប្រទេសជួបការលំបាកនិងបញ្ហាសេដ្ឋកិច្ចនោះ Wikipedia បានឲ្យដឹងថាអ្នកដែលមានប្រាក់ច្រើនបំផុតឈរលឺលំដាប់ឋានៈលេខរៀងទី1គឺអុកញ៉ាគិតមេងម្ចាស់អាជីវកម្មក្រុមហ៊ុន Royal Group គ្របដណ្ដប់អាជីវកម្មសំខាន់ៗច្រើននៅក្នុងសេដ្ឋកិច្ចកម្ពុជា ក្រុមហ៊ុននេះជាក្រុមហ៊ុនវិនិច្ឆ័យដ៏ធំបំផុតវិនិច្ឆ័យលើវិស័យទូរគមនាគមន៍ដឹកជញ្ជូនធម្មបុលប្រព័ន្ធផ្សព្វផ្សាយទូរលេខានិងហិរញ្ញវត្ថុការធានារ៉ាប់រងចាអភិវឌ្ឍអចលនៈទ្របសន្តិការនិងរមណីយដ្ឋានការអប់រំបរិជ្ជកម្មនិងកសិកម្មអុកញ៉ាដែលឈរលំដាប់ឋានៈលេខរៀងទី2គឺអុកញ៉ាពុងខៀវសាគ្រប់គ្រងទូរលេខាកាណាដាយ៉ានិងក្រុមហ៊ុន OCIC ក្រុមហ៊ុន OCIC គឺជាក្រុមហ៊ុនធំជាគគេមួយដែលបាននឹងកំពុងវិនិយោគទៅលើកម្ពុជាអាចលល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 ល កោះពុទ្ធទីក្រុងអូឡាំពីយ៉ាជុំវិញពហុកីឡាធានជាតិអូឡាំពិកទីក្រុងរណបជ្រោយចង្វាផ្សារទំនើបរតនាអាកាសយានដ្ឋានអន្តរជាតិព្រំពេញថ្មីផ្សារទំនើបនិងខុនដូចំណ័យអ្នកស្រីហៀសុភីប្រធានក្រុមហ៊ុនជីបម៉ងグ룹ឈរលំដាប់ថ្នាក់លេខរៀងទី3ក្រុមហ៊ុននេះបាននូវកំពុងពង្រីកការវិនិយោគរបស់ខ្លួនលើការសាងសង់គម្រោងលំនៅឋានលំដាប់ខ្ពស់ជីបម៉ងក៏មានរោងចក្រធំធំម៉ាស៊ីនកិនចំណីសัตว์និងស៊ីម៉ងត៍ផងដែរ អាជីវកម្មលេចធ្លោមួយចំនួនរបស់ក្រុមហ៊ុននេះរួមមានផ្នែក Brewery និងពេទ្យសជ្ជៈជាច្រើនផលិតផលគ្រឿងសំណង់ការតុបតែងកេហដ្ឋាននិងផលិតផលម្ហូបអាហារនាំចូលនិងធនធានគីជីម៉ងក្រុមហ៊ុនរបស់អ្នកស្រីហៀសុភីមានការគ្រប់គ្រងពីកូនប្រុសដល់លំបីពីររូបរបស់អ្នកស្រីគឺអុកញ៉ាលៀងម៉េងនិងអុកញ៉ាលៀងខុនចំណែកអ្នកស្រីអុកញ៉ាលឹមឈាវហូប្រធានក្រុមហ៊ុន Atwood Import Export ឈរលំដាប់លេខរៀងទី4ក្រោមការដឹកនាំរបស់អ្នកស្រីតាំងពីទស្សវត្សទី90មកម្ល៉េះ ក្រុមហ៊ុន Atwood បានបន្តកិច្ចសហប្រតិបត្តិការក្នុងការកសាងអนาចក្រអាជីវកម្មរបស់ខ្លួនក្នុងប្រទេសកម្ពុជាក្រុមហ៊ុននេះមានភាពល្បីល្បាញតាមរយៈការនាំចូលនិងនាំចេញស្រាមៈយាហោល្បីល្បាញក្នុងប្រទេសកម្ពុជាដូចជា John Walker, Hennessy និងស្រាបៀ Corona ជាដើមលើសពីនេះទៅទៀតក្រុមហ៊ុន Atwood បានវិនិយោគនៅតំបន់សេដ្ឋកិច្ចពិសេសជាច្រើនដូចជាទីក្រុងភ្នំពេញនិងតំបន់សេដ្ឋកិច្ចពិសេសប៉ោយប៉ែតដែលបាននឹងកំពុងផ្តល់ឱកាសវិនិយោគក៏ដូចជាការបង្កើតការងារដល់ប្រជាជនកម្ពុជាដែរ កម្ព like, ុជាថ្មីថ្មីនេះក្រុមហ៊ុននេះបានបោះទុនសាងសង់សាឡាអន្តរជាតិដ៏ធំមួយទៀតហើយក្រុមនឹងវិនិច្ឆ័យទៅលើការសាងសង់មជ្ឈមណ្ឌលថ្មីមួយទៀតគឺមជ្ឈមណ្ឌលមនុស្សចាស់ដែលនឹងបើកដំណើរការក្នុងពេលឆាប់ៗនេះក្រៅពីរដ្ឋាភិបាលរងមមក្នុងទីផ្សារកម្ពុជាក្រុមហ៊ុន Edwood ក៏បានប្រតិបត្តិការនៅក្នុងប្រទេសឡាវផងដែរអុកញ៉ាលីយ៉ុងផាត់ក្រុមហ៊ុន LYP Group ឈរលំដាប់លេខរៀងទី5 ក្រុមហ៊ុននេះត្រូវបានគេស្គាល់ថាជាក្រុមហ៊ុន May <Sanly> ដែលមានក្រុមហ៊ុនបុត្រសម្ព័ន្ធមិនតិចជាង10នោះទេក្រុមហ៊ុននេះត្រូវបានបង្កើតឡើងនៅក្នុងទស្សវត្សឆ្នាំ1990ដោយអកញ្ញាលីយ៉ុងផាត់ក្នុងនាមជាស្ដេចកកុងដោយសារតែមានដើមកំណើតនិងប្រកបអាជីវកម្មចាក់ឫសយ៉ាងជ្រៅ chainId ពីខាត់កកុងជាប់នឹងប្រទេសថៃក្រៅពីឧស្សាហកម្មសន្តិការនិងរូមនិយធានក្រុមហ៊ុន LiYP Group ក៏បានវិនិយោគទៅលើហេដ្ឋារចនាសម្ព័ន្ធនិងប្រព័ន្ធផ្គត់ផ្គង់ទឹកស្អាតក្នុងខេត្តកោះកុងនិងខេត្តឧដ ोम មេជ័យផងដែរទន្ទឹមនឹងគ្នានោះក្រុមហ៊ុនក៏បានវិនិយោគទៅលើវិស័យកសិកម្មដូចជារោងចក្រស្ករអំពើវិនិយោគក្រោមថវិកាប្រហែល200លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងខេត្តកំពង់ស្ពឺនិងវិនិយោគទៅលើដំណាំកៅស៊ូក្នុងខេត្តត្បូងឃ្មុំជាដើមក្រុមហ៊ុនរបស់អុកញ៉ាលីយ៉ុងផាត់ក៏បានវិនិយោគទៅលើទីក្រុងរណបតំបន់សេដ្ឋកិច្ចពិសេសនិងស្ថានីយ៍ទូតរទស្សដ៏ធំបំផុតមួយរបស់កម្ពុជាគឺ PNN ចូលលើលំដាប់លេខរៀងទី6គឺអុកញ៉ាសុកគុងក្រោមការគ្រប់គ្រងរបស់លោកអុកញ៉ាសុកគុងក្រុមហ៊ុនវិនិយោគក្នុងស្រុកដរធំមួយនេះកំពុងดำเนินការអាជីវកម្មក៏ដូចជាក្រុមហ៊ុនវិនិយោគលឺអាចលនៈទ្របធំធំរួមមានសកខាភ្នំពេញរមណីយដ្ឋានអង្គរសកខា Resort Paradise Saigon Resort Casino រោងចក្រកាត់ដេរ Veria Kissanee ក្រុមហ៊ុន Sokimich Investment Group ដែលជាម្ចាស់ឃ្លាំង Stock និងធ្វើការបែងចែកប្រេងដល់ធំបំផុតនៅក្នុងប្រទេសកម្ពុជាផងដែរ ចូលលំដាប់លេខរៀងទី7គឺអកញាមុងរិទ្ធីក្រុមហ៊ុនរបស់លោកអកញាមុងរិទ្ធីគឺមុងរិទ្ធីグ룹ដែលបានវិនិយោគលើការសាងសង់រោងចក្រផលិតចំណីសត្វនៅធំសំបើមដោយចំណាយប្រាក់រាប់លានដុល្លារក្រៅពីក្រុមហ៊ុនសម្ណងជោគជ័យនិងចំការដងព្រេងលើផ្ទៃដីជាង1900ហិកតាក្រុមហ៊ុនមុងរិទ្ធីグ룹ក៏បានដំណើរការលើអាជីវកម្មធំធំដោយជាកំពង់ផែក្នុងខេត្តប្រសើរនុជជាដើមក្រុមហ៊ុននេះបានវិនិយោគក្នុងតึกប្រាក់រាប់រយលានដុល្លារសហរដ្ឋអាមេរិកក្នុងចំការកៅស៊ូដាំ នឹងនាំចេញផ្លែស្វាយផលិតនឹងនាំចេញស្រូវមានកសិដ្ឋានជាចម្បជ្រូកនាំចូលនឹងចែកចាយផលិតផលគ្រឿងម៉ាស៊ីនសម្រាប់កសកម្មនិងវិស្វកម្មចំណាយអង្គការ Serethi កំពុងគ្រប់គ្រងលើក្រុមហ៊ុន Woodbridge Group អគញារូបនេះឈលលំដាប់លេខរៀងទី8ក្រោមការដឹកនាំប្រកបដោយចក្ខុវិស័យរបស់លោកសៀររិទ្ធីដែលបានចាប់ផ្តើមបង្កើតក្រុមហ៊ុនដឹកជញ្ជូនទូចមួយមកទួលនៅពេលនេះក្រុមហ៊ុនរបស់លោកកំពុងទទួលបានសន្ទុះពង្រីកបន្តបន្ថែមទៀតនិងវិនិយោគទៅលើវិស័យផ្សេងៗនៅក្នុងក្រុមហ៊ុនអចលនទ្រព្យសព្វថ្ងៃនេះលោកកំពុងវិនិយោគទៅលើคอนโด The Bridge The Peak និង The Palm និងក្រុមហ៊ុនលំនៅឋានដំឡើងសម្រុំសម្រាប់ពលរដ្ឋដែលមានចំនួនទៀតឈលលំដាប់លេខរៀងទី9គឺអគញាលីហួរ គឺក្រុមហ៊ុន Li Hua Group ក្រុមហ៊ុននេះបច្ចុប្បន្នមានក្រុមហ៊ុនបុតសម្ព័ន្ធដូចជា Li Hua ហាងបញ្ចាំហាងលក់គ្រឿងអលង្ការក្រុមហ៊ុនអភិវឌ្ឍលំនៅឋានបរិយវិមានភ្នំពេញគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ Li Hua Finance កៅស៊ូកសិឧស្សាហកម្មនិង Li Hua Leasing ដែលជាក្រុមហ៊ុនជួលរົດយន្តឈរលំដាប់លេខរៀងទី10គឺអុកញ៉ាសំអាងម្ចាស់ក្រុមហ៊ុនវឌ្ឍនៈក្រុមហ៊ុននេះវិទ្យុយកយ៉ាងឆ្នើមលឺអគីវឌ្ឍនៈ Tower ខ្ពស់មួយនៅកណ្ដាលទីក្រុងភ្នំពេញលឺពេលនេះទៅទៀតវឌ្ឍនៈ investment បានកាន់កាប់ធនគារវឌ្ឍនៈសួនវឌ្ឍនៈ2រោងចក្រជាជ្រចរើននិងផ្ដល់ការងារដល់មនុស្សរាប់ម៉ឺននាក់ដែរឈរលំដាប់លេខរៀងទី11គឺអកញ្ញាជិនស៊ីអ្នកអកញ្ញារូបនេះជាប្រធានក្រុមហ៊ុន Prince Holding Group ក្នុងនាមជាមហាសេដ្ឋីខ្មែរចិនអ្នកអកញ្ញាជិនស៊ីដឹកនាំក្រុមហ៊ុន Prince Group ក្នុងចំណោមអាជីវកម្មជាជ្រចរើនផ្សេងទៀតក្នុងនាមជាក្រុមហ៊ុននៅក្នុងប្រទេសកម្ពុជា ក្រុមហ៊ុន Prince Group របស់លោកបានបោះទុនជាង1000,000ដុល្លារសហរដ្ឋអាមេរិកក្នុងការបានដាក់ទុនរួមគ្នានៅទូតាំងព្រះរាជាណាចក្រកម្ពុជាឈរលើលំដាប់លេខរៀងទី12គឺអុកញ៉ាលេងណវត្រាដែលល្បីល្បាញដោយសារកម្រងបរិយារបស់គាត់នៅទូតាំងរាជធានីភ្នំពេញដែលដាក់ឈ្មោះតាមឈ្មោះរបស់គាត់អុកញ៉ាដ៏វ័យខ្មែររូបនេះបានផ្សព្វផ្សាយព័ត៌មានជាញឹកញាប់សម្រាប់ការបរិច្ចាគរបស់គាត់ក្នុងអំឡុងពេល Covid-19 ក្រុមហ៊ុន Galaxy Navatra Group ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2017ហើយមានទស្សនវិស័យនិងបេសកកម្មចម្បងក្នុងការចូលរួមជាមួយនឹងរដ្ឋាភិបាលកម្ពុជាបង្កើនការអភិវឌ្ឍសេដ្ឋកិច្ចជំរុញការប្រើប្រាស់ផលិតផលជាតិបង្កើតឱកាសការងារជាមួយនឹងប្រជាជនគ្រប់ពូជនិងជាពិសេសគឺផ្តល់ឱកាសវិនិយោគនៅក្នុងតំបន់សំរុំការកសាន្តប្រកបដោយភាពតេទាញជួនពោរដ្ឋក្រមតាមគ្នាក្រមហ៊ុននេះមានប្រតិបត្តិការលើកវិស័យសំខាន់សំខាន់ដូចជាវិស័យអាចលនៈទ្របបូរិយលេញណវត្រា គម្រោងក្រុងរណបឆៃណាប៉ោយប៉ែត Satellite City វិស័យសិល្បៈកម្សាន្តផលិតកម្ម Galaxy Navatra វិស័យកសិកម្មផ្សារកសិផលធម្មជាតិលែង Navatra វិស័យមីក្រូហេរ័យវត្ថុលែង Navatra Capital Moko វិស័យអេកូទេសចរនិងវិស័យបច្ចេកវិទ្យាកសិកម្មឧស្សាហកម្មជាដើមក្នុងចក្ខុវិស័យនៅពេលអនាគតក្រុមហ៊ុនក៏នឹងពីនិត្យឱកាសកិច្ចសហប្រតិបត្តិការថ្មីថ្មីជាមួយនឹងវិនិយោគិនជាតិនិងអន្តរជាតិទាំងក្នុងប្រទេសនិងនៅក្រៅប្រទេស លើវិស័យសក្តានុពលដូចជាវិស័យអប់រំវិស័យទេសចរអេកូទេសចរនិងវិស័យអាចលនៈទ្របអាកាខុនដូសំណង់ខ្ពស់ខ្ពស់ផងដែរយោងតាមអិកសារ Wikipedia បានឲ្យដឹងថាពាក្យអុកញ៉ាជាក្រមមងារនៃមន្ត្រីដែលមានបណ្ដាស័ក្តិឋានៈខ្ពស់ក្នុងជួររាជការឬនាមមន្ត្រីធ្វើការថ្វាយលួងប្រចាំព្រះរាជវាំងងារសម័យបុរាណដែលងារអុកញ៉ាឬលោកអុកញ៉ានេះមានពីរប្រភេទដែលសុទ្ធតែទទួលបានការតែងតាំងដោយព្រះរាជក្រឹត្យពីព្រះមហាក្សត្រ ទីមួយអកញាជាងងារជាងារនៃบรรดาសមន្ត្រីថ្នាក់ខ្ពស់ក្នុងជួររាជការនិងភ្នាក់ងារចារណជានាមិលមន្ត្រីដែលនៅបំរើការប្រចាំព្រះរាជវាំងធ្វើកិច្ចការថ្វាយព្រះមហាក្សត្រស្ដេចផែនដីនិងជាអ្នកដែលចេះដឹងជ្រึกជ្រះដឹកនាំកម្មវិធីផ្សេងផ្សេងក្នុងព្រះរាជវាំងមានសមណ្ឋ័យល្អជោគជ័យក្នុងកិច្ចការជួនរាជការហើយទទួលបាននូវការគោរពស្រឡាញ់ពីនាមិលមន្ត្រីរាជការដែលនៅជំវិញខ្លួនទី2អ្នកអកញាជាងងារកេតជូ ដែលព្រះករាណាម្ចាស់ផែនដីស្ដេចទ្រង់សព្រះតីប្រទៀនដល់កូនចៅប្រជារាស្ត្រដែលជាអ្នកមានអាជីវកម្មសុចរិតមានទ្រព្យសម្បត្តិស្ដុកស្ដំលឺអស់បណ្ដាជនរដីហើយដែលបានរួមបរិច្ចាគទ្រព្យធនវិភាកទីនចូលរួមចំណែកច្រើនជួយកសាងជាតិជួយប្រជារាស្ត្រជួយផ្នែកមនុស្សធម៌សង្គមក្នុងព្រះនគរហើយទទួលបានការគោរពស្រឡាញ់ពីបណ្ដាជនប្រជារាស្ត្រទូទៅเติបទទួលបានងារកិត្តិយសជាអ្នកអុកញ៉ា នៅក្នុងឆ្នាំ2017រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានសម្្រេចធ្វើការផ្លាស់ប្ដូរឬដំឡើងថ្លៃចំពោះក្រមងារអុកញ៉ាសប្បរសជនណាដែលមានបំណងចង់ចូលរួមកសាងក្នុងអភិវឌ្ឍប្រទេសជាតិដោយមានតម្លៃចាប់ពី50ម៉ឺនដុល្លារសហរដ្ឋអាមេរិកឡើងទៅត្រូវបានទទួលក្រមងារជាអុកញ៉ាក្រឡេចមុខមើលអ្នកអុកញ៉ាលេញនិវត្តន៍បច្ចុប្បន្នលេចមុខមាត់ក្នុងសកលតាមរយៈការផ្ដល់ឋានៈវិការ 23ក ඩ កសញ្ញា3លានដុល្លារសារ៉ាត់អាមេរិកក្នុងរយៈពេល5ឆ្នាំចុងក្រោយឲ្យរដ្ឋាភិបាលលោកហ៊ុនសែនកកបាទក្រហមកម្ពុជាមន្ត្រីពេតកុនធៈបុផាដើម្បីទប់ទល់គ្រោះបរហន្តរាយប្រយុទ្ធប្រឆាំងនឹងជំងឺ Covid-19 ជាដើមអង្គការលេញនវត្រាមានឈ្មោះពិតលេញភក្ត្រា ដែលភាររាជរបស់លោកគឺអ្នកស្រីឈឿនស្រីមាចត្រូវបានប្រភពច្បាស់ការមួយទម្លាយឲ្យដឹងថាជាក្មួយស្រីរបស់លោកឧត្តមសេនីយ៍ហ៊ីមប៊ុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនាយរងខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាមេបញ្ជាការបញ្ជាការដ្ឋានអគ្គនៅឆ្នាំ2018លោកបានប្រកាសជាសាធារណៈថាមានទ្រព្យសម្បត្តិបានកើនឡើងដល់ទៅ20លានដុល្លារបន្ទាប់ពីប្រឡូកលើវិស័យអចលនៈទ្រព្យបាន2ឆ្នាំ ពន្តែចាប់តាំងពីឆ្នាំ2018មកលោកលេងនវត្រាមិនបានប្រកាសជាសាធារណៈទៀតនោះទេលោកលេងនវត្រាចាប់ផ្ដើមលេចមុខមាត់ខ្លាំងក្រៅពេលលោកទទួលបានងារជាអុកញ៉ានៅឆ្នាំ2018និងជាអ្នកអុកញ៉ានៅឆ្នាំ2021លោកមានរថយន្តម៉ាកល្បីល្បីប្រមាណ10គ្រឿងមានដូចជា Rolls-Royce, Lamborghini, Ferrari, Porsche, Bentley ព្រមទាំងអូថមភីកចាក់ផ្ទាល់ខ្លួនមួយគ្រឿងទៀតផងដែលសរុបជាតម្លៃប្រហែល10លានដុល្លារសហរដ្ឋអាមេរិកឯណោះ រដ្ឋយន្តភិជាច្រើនរបស់លោកមានស្លាកលេខ G111111 នៅខែសីហាឆ្នាំ2020ថ្លែងនៅក្នុងពិធីជួបជុំបុគ្គលិករបស់ខ្លួនជាង1000នាក់នៅឯភូចនីយដ្ឋានទូរលេខសាខា2ក្រុមហ៊ុន Galaxy Navatra Group របស់លោកតែងតែប្រកាន់ខ្ជាប់ការចូលរួមក្នុងសកម្មភាពទំនួលខុសត្រូវសង្គមដោយបានចូលរួមជាបន្តបន្ទាប់ជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជានិងកកបាតក្រហមកម្ពុជាក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធជួយមនុស្សធម៌ ការចូលរួមប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 នឹងសកម្មភាពជាប្រយោជន៍សង្គមដីតីជាច្រើនទៀតដែលសរុបជាទឹកប្រាក់ជាង23កណ្ដោចសញ្ញា3លានដុល្លារសហរដ្ឋអាមេរិកដោយសារតែទ្រពសម្បត្តិរបស់លោកកើនឡើងយ៉ាងឆាប់រហ័សក្នុងរយៈពេល5ឆ្នាំចុងក្រោយបើទោះបីជាក្រុមហ៊ុនជាច្រើនប្រឈមមុខនឹងការខ្វះខាតធនដោយសារតែបញ្ហាវិបត្តិដាលជាសកលពីជំងឺកូវីដ -19 នោះក៏នៅមានមន្ទិលសង្ស័យថា អកញ៉ារូបនេះកំពុងតែធ្វើសកម្មភាពលាងលុយកខ្វក់ឲ្យអ្នកមានអំណាចនៅក្នុងប្រទេសកម្ពុជាជាពិសេសគឺគ្រួសារត្រកូលហ៊ុនតែម្ដងប្រភពម្នាក់ដែលស្និទ្ធនឹងលោកលេងណបត្រាបានប្រាប់សារព័ត៌មាន The Cambodia Daily ក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះដើម្បីសុវត្ថិភាពផ្ទាល់ខ្លួននោះបានឲ្យដឹងថាតាមការកត់សម្គាល់អតីតកម្មករនៅប្រទេសកូរ៉េខាងត្បូងរូបនេះពុំមានលុយចច្រើនពីការងារជាកម្មករនោះទេដូច្នេះចាប់តាំងពីឆ្នាំ2012ដល់ឆ្នាំ2014កម្មកររូបនេះ តែងតែជ្រៀងលេខបញ្ហាអង្គិសកម្មភាពកម្សត់ឯកាសកម្មភាពរបស់គណៈកម្មការនៅក្នុងប្រទេសកូរ៉េដើម្បីដាក់ YouTube រកលុយបំន្ថែមពីការងារជាពលករតាមបណ្ណោះប្រភពដែលបានឲ្យដឹងទៀតថាដោយសារតែមានតំណែងតំណងជាមួយនឹងភារយាបច្ចុប្បន្នគឺអ្នកស្រីឈឿនស្រីម៉ាច់ ដែលជាក្មួយស្រីរបស់លោកឧត្តមសណៃហ៊ីងប៊ុនហៀងនៅឆ្នាំ2014លោកត្រូវបានអតីតឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងបានតេកតងធ្វើសកម្មភាពបញ្ជប់បញ្ចូលកម្មកឲ្យងាកមកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជានៅក្នុងប្រទេសកូរ៉េខាងត្បូងប្រភពដដែលបានឲ្យដឹងទៀតថាដោយសារអុកញ៉ារូបនេះ ពលសកម្មភាពបានជោគជ័យក៏ត្រូវបានលោកហ៊ុនម៉ាណិតកូនប្រុសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលเติบបានដំឡើងឋានៈស្មើរដ្ឋមន្ត្រីបន្ថែមលើតួនាទីបច្ចុប្បន្នជាអគ្គនាយកនៃនាយកដ្ឋានស្រាវជ្រាវចារកម្មនៃក្រសួងការបរទេសຕົកចិត្តយកមកប្រោរប្រាស។លោកថាមានបទ១ចំនួនលើកឡើងថាអគ្គនាយករូបនេះឈោឆ្ μοσ ោះជាអ្នករកស៊ីឲ្យលោកហ៊ុនម៉ាណិតប៉ុន្តែធៀបពិតគឺគាត់ឈោឆ្ μοσ ោះរកស៊ីឲ្យលោកហ៊ុនម៉ាណិតដែលជាម្ចាស់ភាគហ៊ុនរបស់ក្រុមហ៊ុនលែងល្បែងស៊ីសងនៅកណ្ដាលទីក្រុងភ្នំពេញគឺ Nagavel ។ នៅឆ្នាំ2016អុកញ៉ារូបនេះត្រូវបានត្រកូលហ៊ុនតុគចិត្តខ្លាំងក៏ចាប់បានលិចមុខលិចមាត់ជាមួយនឹងទ្រពធនស្ដុកស្ដំដែលអាចនិយាយបានថាចောင်းទេញអ្វីធ្វើអ្វីក៏បានដែលមានរយជនដ៏មានតម្លៃជាច្រើនគ្រឿងហើយក៏មានលទ្ធភាពប្រើប្រាស់ឧ tham ភិកកចាក់ផ្ទល់ខ្លួនថែមទៀតផង ប្រពន្ធដដាលបានដែលដឹងទៀតថាបសំណើអុកញ៉ារូបនេះมันមានភារយាជាខ្សែស្រឡាយរបស់លោកហ៊ីងបញ្ះងនោះទេនោះគ្រួសារត្រកូលហ៊ុនក៏មានហ៊ានយកមកប្រើដែរព្រោះអ្នកមានអំណាចនៅក្នុងប្រទេសកម្ពុជាมันងាយទុកចិត្តមនុស្សក្រៅពីសច្ញាត្ររបស់ខ្លួននោះទេព្រោះវាជារឿងផ្ទៃក្នុងរបស់បាក់និងក្រុមគ្រួសាររបស់គាត់ប្រពន្ធដដាលបានដែលដឹងថាបើចង់ដឹងថាលុយរបស់អុកញ៉ារូបនេះជាលុយក៏ខ្វក់ឬយ៉ាងណាសូមក្រឡេកមើលសកម្មភាពចាយលុយតាមរយៈសកម្មភាពសម្បរសធរ គឺអុកញ៉ារបបនេះពុំដែលមានលុយតាមប្រព័ន្ធធនាគារនោះទេគឺតាំងតើយកលុយសុទ្ធទាំងឡានទាំងឡានយកទៅប្រគល់ឲ្យដល់ដៃតែម្ដងដែលខុសពីអុកញ៉ាផ្សេងផ្សេងទៀតដែលគេធ្វើការផ្ទេរលុយតាមរយៈធនាគារប្រភពដដែលបន្តទៀតថាលុយរបស់អុកញ៉ាលេខនាវត្រាគឺជាលុយធ្លាក់មកពីលើមេឃទាំងកុងតឺន័រកុងតឺន័រហើយបច្ចុប្បន្នគេកំពុងតែផ្ទេរលុយនោះឲ្យទៅជាលុយស្របច្បាប់តាមរយៈការបង្កើតគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលេខនាវត្រា Capital Moko បានមានទីស្នណៈការកណ្ដាលផាត់នៅលើអាកាលេខ X07B នៃมหาวิทยาลัย OCIC ភូមិគៀនក្លាំងសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញប្រភពដែលបានដឹងទៀតថាទៅថ្ងៃក្រោយនៅពេលដែលលួយក៏ខ្វក់របស់គ្រូសាត្រកូលហ៊ុនដែលអុកញ៉ារូបនេះបានលៀងឲ្យទៅជាលួយស្របច្បាប់ហើយនោះគេនឹងចាប់បដិកម្មប្រោរប្រាសលួយតាមរយៈចរន្តធនិកាវិញម្ដងព្រោះលួយនោះបានคลายទៅជាលួយស្របច្បាប់បាត់ទៅហើយ ចំណែកឯស្ថាបនិកចលនាមេដាធម្មជាតិលោក Alejandro Gonzalez Davidson បានប្រាប់សារព័ត៌មាន The Cambodia Daily ថាមុខចំណួយរបស់លោកអុកញ៉ាលេងនាវត្រាមានចំណុចមិនប្រក្រតីនិងសង្ស័យជាច្បាស់ដោយសារតែក្រុមហ៊ុននេះជាក្រុមហ៊ុនក្នុងស្រុកនិងធ្វើចំណួយតែនៅក្នុងប្រទេសកម្ពុជាប៉ុន្តែបាយជាមានលុយ100000ដុល្លារគណៈពលរដ្ឋខ្មែរជាច្បាស់មានជីវភាពក្រីក្រ រាយរងផលប៉ះពាល់ដោយសារតែវិបត្តិ COVID-19 ប៉ុន្តែបៃជាលោកអុកញ៉ាលេនាវត្រាមានលັດតិភាពផ្ដលលុយសតដល់រដ្ឋាភិបាលរាប់លានដុល្លារទៅវិញលោកអ але ហាន់ដ្រូហ្គាន់សាឡេដេវីតសិនអះអាងថាបើប្រទេសមានប្រព័ន្ធច្បាប់រឹងមាំលុយបរិច្ចាគរាប់លានដុល្លារដែលជាសាច់ប្រាក់សតបែបនេះនឹងគេមិនផុតពីការចោទសួរពីសំណាក់ស្ថាប័នជំនាញរបស់រដ្ឋាភិបាលឬសភារបស់ប្រទេសនោះឡើយពីព្រោះគេបានរំថាលុយនេះ ជាលួយកកខ្វក់ដែលបានមកពីអំពើទុច្ចរិតហើយកំពុងត្រូវបានលាងសម្អាតក្រោមរូបភាពជាជំនួយមនុស្សធម៌លោកអាលិចអះអាងថាលោកជាចៈថាលោកលេងនាវត្ត្រាប្រកាសជាកំពុងឈោះឈ្មោះរកស៊ីនិងលាងលួយកកខ្វក់ឲ្យគ្រួសារលោកហ៊ុនសែនតែម្ដងចំណែកឯបណ្ឌិតសុនណារ៉ូដែលជាអតីតជំនួយការផ្ទាល់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអះអាងថាអក្ញាដែលនៅហេះហោមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមាន២ប្រភេទគឺអក្ញាប្រចាំត្រកូលនិងអក្ញាអញ្ជួយឯងឯងជួយអញ លោកថាអុកញ៉ាប្រចាំត្រកូលមានតិច្បំផុតហើយអុកញ៉ាទាំងអស់នេះហ៊ានស្លាប់រស់ជាមួយនឹងត្រកូលហ៊ុនតែម្ដងអុកញ៉ាទាំងអស់នោះមានទ្រព្យសម្បត្តិស្ដុកស្ដម្ភហើយមានអំណាចអុកញ៉ាទាំងអស់នោះបះមិនបាននោះទេលោកបន្តថាចំណែកឯអុកញ៉ាវ័យក្មេងលេីនណវត្រាគឺស្ថិតនៅក្នុងប្រភេទអុកញ៉ាឯជួយអញអញជួយឯងដែលលោកហ៊ុនសែនត្រូវការលួយពេលណាគឺមានលួយពេលនោះហើយលួយនោះទៀតសោតគឺសម្រាប់តែធ្វើកិច្ចការនយោបាយតែប៉ុណ្ណោះជាពិសេសដូចជាករណីលោកហ៊ុនសែនត្រូវការលួយជួយកូវីដ19 លួយសាងសង់សាលារៀនលួយសាងសង់ផ្លូវគឺលោកលេងនវត្រាអាចបញ្ចេញលួយទាំងអស់នោះមកតែម្ដងប៉ុន្តែលោកហ៊ុនសានក៏នឹងរកវិធីដើម្បីឲ្យអុកញ៉ាទាំងអស់នោះបានលួយមកវិញផងដែរតាមរយៈការផ្ដាល់នេះផ្ដាល់នោះឲ្យធ្វើការវិនិច្ឆ័យដោយជាករណីសួនសັດភ្នំតាម៉ៅជាដើមលោកលេងនវត្រាតែងតែបង្ហាញភាពជិតស្និទ្ធជាមួយនឹងក្រុមគ្រួសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសានចាក់ស្ដែងលោកធ្លាប់លុតជង្គង់ថ្វាយបង្គំលោកហ៊ុនសានក្នុងភារកិច្ចទេពផង លោកក៏បានហែហោមលោកហ៊ុនសានចុះចែកអំណោយដល់ពលរដ្ឋចុះធ្វើការងារសង្គមជាមួយនឹងកូនកូនរបស់លោកហ៊ុនសានព្រមទាំងប្រកាសគមត្រួតអឹតងិរេចំពោះការដឹកនាំរបស់លោកហ៊ុនសានទៀតផងរីឯលោកហ៊ុនសានវិញលោកធ្លាប់បានលើកសរសើរលោកលេងណាវត្រាជាសាធារណៈជាច្រើនដងដែរស្របពេលដែលមកគល់ការប្អូនស្រីរបស់លោកលេងណាវត្រាក៏មានវត្តមានរបស់លោកហ៊ុនម៉ាណែតនិងមន្ត្រីក្រាក់ក្រាក់មួយចំនួនចូលរួមដែរ ក្នុងវ័យ34ឆ្នាំអ្នកអកញាលេងនាវត្រាដែលប្រិយមិត្តភាគច្រើនបានស្គាល់ឈ្មោះលេងនាវត្រាធ្លាប់បានរៀបរាប់ជីវិតកំសត់កាលពីអតីតកាលនៅលើទំព័រ Facebook ផ្ទាល់ខ្លួនកាលពីថ្ងៃទី4ខែមិនិលឆ្នាំ2017ថាលោកមានដើមកំណើតនៅភូមិត្រពាំងសាឡាឃុំឈើកាច់ស្រុកបាភ្នំខេត្តព្រៃវែងអតីតកាលរបស់លោករងតែក្តីក្មេងក្រីក្រប្រចាំភូមិម្នាក់អាហារកំថាឡើយមកហូបគ្រាប់គ្រាន់សំបីតែកអង្គរក៏ដាច់ម្ដងម្កាលនោះដែរ មដាយរបស់លោកជាស្ត្រីគ្រប់លក្ខដែលមានសុខភាពមិនសូវមមទាំឪពុកជាអ្នករេដីតាមភូមិមិនចេះផឹកស្រាហើយក៏មិនសូវមានគេរាប់អាននោះដែរលោកលេងនវត្រាធ្លាប់លក់កះលក់មីដឹកស្រាលក់និងធ្លាប់រកស៊ីជាអ្នកបុកលហុងជាដើមតែគាត់បរាជ័យរហូតលោកលេងនវត្រាធ្លាប់និយាយថាលោកធ្វើការនៅកូរ៉េបាន2ឆ្នាំលោកក៏មានចំណូលរកស៊ីក៏ប្រមាណប្រម៉ូលុយកាក់បាន11000ដុល្លារខ្ចីបងប្អូននឹងធនធានគាបានជាង30000ដុល្លារទៀត ដើម្បីទិញដីមួយកន្លែងនៅម្ដងចោមចៅទំហំ28ម៉ែត្រគុណនឹង50ម៉ែត្រក្នុងតម្លៃជាង40,000ដុល្លារមួយឆ្នាំក្រោយមកនៅឆ្នាំ2014អចលនៈទ្របដំបងរបស់លោកអុកញ៉ាលក់បាន120,000ដុល្លារពលគឺចំណេញបាន80,000ដុល្លារហើយអ្នកអុកញ៉ាក៏បានបន្តទិញដីតូចតូច4កន្លែងផ្សេងទៀតសម្រាប់ទុកមួយចំណែកប៉ុន្តែចៃដនមានមិត្តភ័ក្តិបានសុំចៃដីពីគាត់ប្រមាណ5ម៉ែត្រដើម្បីធ្វើផ្ទះរបស់នៅ ហើយក៏មានអ្នកសុំចែកដីជាបន្តបន្តទៀតរហូតអ្នកអកញ៉ាមានកម្រិតពុះដីលោលក់ដោយខ្ចីលុយគេបន្ថែមទៀតសម្រាប់ទិញដីនៅផ្លូវជាតិលេខ3ជួលហ៊ុនជាមួយនឹងមិត្តភ័ក្ដិ២អ្នកចាប់ផ្ដើមដំឡើងនៅលើដីទំហំ 25A ស្មើនឹង30ឡូរយៈពេលប្រហែល២5ទៅ6ខែពង្រិចបានជាង7ហិកតាជិត700ឡូដែលការនោះក្នុង1ឡូតម្លៃ1000ដុល្លារទៅជាង2000ដុល្លារ អ្នកអុកញ៉ាលេងនាវត្រាធ្លាប់និយាយកាលពីឆ្នាំ2018ថាទ្រព្យសម្បត្តិរបស់គាត់មានតម្លៃប្រហែល10លានដុល្លារសហរដ្ឋអាមេរិកក្រោយលោកទទួលបានជោគជ័យរហូតដល់ឆ្នាំ2021ហើយក៏បានទទួលបានងារជាអ្នកអុកញ៉ាថែមទៀតផងដើម្បីលើកមុខមាត់លោកលេងនាវត្រាឲ្យកាន់តែល្បីនិងតេកទៀងវិនិយោគទុនថែមទៀតនោះនៅខែតូឡាឆ្នាំ2020លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសើរអុកញ៉ាវ័យក្មេងលេងនាវត្រា ដែលបានជួមរួមឧបត្ថម្ភដល់រាជរដ្ឋាភិបាលសម្រាប់ជួយសង្គ្រោះដល់ពលរដ្ឋដែលរងគ្រោះដោយសារទឹកចំនួនជាងនេះទៅទៀតកាលពីឆ្នាំ2021លោកហ៊ុនសានក៏បានកាត់ដីគម្របព្រៃឈើចំនួន172ហិកតានៅស្រុកបន្ទាយស្រីខេត្តសៀមរាបដើម្បីផ្ដល់ជាកម្មសិទ្ធិឲ្យទៅលោកលេងណវត្រាហើយដែលសកម្មភាពទាំងអស់នេះត្រូវបានគេចាត់ទុកថាជាសកម្មភាពលៀងលុយ ឆ្លោយតបទៅនឹងការចោទប្រកាន់អំពីការលាងលួយកខក់នឹងការចោទប្រកាន់នានាអំពីវត្តមានរបស់អ្នកធំនៅពីក្រោយនោះក្នុងខែអាត់សំឡីមួយកាលពីថ្ងៃទី18ខែសីហាឆ្នាំ2022លោកលេងណវត្រាបានຈັດទូកការចោទប្រកាន់ទាំងអស់នេះថាជាការបំភលនឹងជាការបំផ្លាញកិត្តិយសរបស់លោកនិងក្រុមគ្រួសារលោកនឹងប្រោសប្រាសផ្លូវច្បាប់ប្រឆាំងទៅនឹងអ្នកទាំងឡាយណាដែលហ៊ានលើកឡើងអំពីបញ្ហាទាំងអស់នេះនៅពេលខាងមុខទៀត លោកអុកញ៉ាលេងនាបត្រាបានលើកឡើងថាមូលហេតុដែលរដ្ឋាភិបាលសម្រាប់យល់ព្រមឲ្យក្រុមហ៊ុនរបស់លោកអភិវឌ្ឍនៅភ្នំតាម៉ៅគឺដើម្បីឲ្យពលរដ្ឋមានឱកាសទិញបានលំនៅឋានក្នុងតំបន់ថ្ោអុកញ៉ាវ័យខ្មែររូបនេះចាត់ទុកការចាប់ប្រកាន់មកលើរូបលោកនិងក្រុមហ៊ុនរបស់លោកដែលមានបុគ្គលិករាប់ពាន់នាក់នេះពេលកន្លងមកថាជាការប្រមាថនិងជាការចាប់ប្រកាន់ដល់អាក្រក់ដែលធ្វើឲ្យលោកឈឺចាប់ជាទីបំផុតនិងជាការលៀបពណ៌ដល់សហាវបំផ្លាញដល់កិត្តិយសរបស់លោក រួមទាំងក្រុមគ្រួសារនិងក្រុមហ៊ុនរបស់លោកលោកលេញនវត្រាបញ្ជាក់ថាលោកនឹងមិនបន្តអនុញ្ញាតឲ្យមានការចោតប្រកັນលោកទៀតនោះឡើយដោយជិការចោតប្រកັນថាលោកຈະអ្នកកាប់ឈើលក់ຈະអ្នកលៀងលួយក៏ខ្វក់និងមានអ្នកកາງនៅពីក្រោយហើយប្រសិនបើនៅតែមានអ្នកចោតប្រកັນលើរូបលោកទាំង3ចំណុចនេះទៀតនោះលោកនឹងមិននៅស្ងៀមនោះទេ ចំណែកឯកូនប្រុសច្បងរបស់លោកហ៊ុនសានគឺលោកហ៊ុនម៉ាណែតដែលជាអនាគតនាយករដ្ឋមន្ត្រីនៃគណៈបព្វប្រជាជនកម្ពុជាក៏បានចេញមុខបដិសេធថាលោកលេងណវត្រាមិនមែនជាអ្នកឈោះឈ្មោះរកស៊ីឲ្យលោកឡើយប៉ុន្តែសិទ្ធិវិញខ្មែររូបនេះជាសមាជិកក្រុមយុវជនរបស់លោករបស់ការស៊ើបអង្កេតរបស់អង្គការឆ្លំមើលពិភពលោក Global Witness បានរកឃើញថា គ្រួសារត្រកូលហ៊ុនបានកាន់កាប់ដោយផ្ទាល់និងដោយផ្នែកក្នុងក្រុមហ៊ុនជាច្រើនដែលមានដើមទុនច தொ កបញ្ជីជាង200លានដុល្លារប៉ុន្តែនេះគ្រាន់តែជាទួលេខដែលគេបង្ហាញឲ្យឃើញក្នុងការច தொ កបញ្ជីនៅក្រសួងពាណិជ្ជកម្មតែប៉ុណ្ណោះអង្គការអន្តរជាតិដដានេះអះអាងថាគ្រួសារត្រកូលហ៊ុនមានភ្នាក់ហ៊ុនច្រើនជាងនេះដែលមិនបានប្រកាយដឹងប៉ុន្តែប្រើអ្នកឈောឈ្មោះក្លែងក្លាយនិងជ្រកក្រោមស្លាកក្រុមហ៊ុនផ្សេងៗ របាយការណ៍សើបអង្កេតដដាលបានលើកឡើងថាក្រុមសារត្រកូលហ៊ុនកំពុងក្តោបក្តាប់មុខជំនួយរាប់មិនអស់នៅកម្ពុជារាប់ចាប់តាំងពីវិស័យអចលនទ្រព្យឧស្សាហកម្មកសិកម្មទេសចរតំបន់សេដ្ឋកិច្ចពិសេសធនធានគាសាព័រមាននិងវិស័យជាច្រើនផ្សេងទៀតអ្នកជំនាញមួយចំនួនជឿថាទ្របសម្បត្តិដ៏ចរន្តសេដ្ឋកិច្ចសន្ទប់នោះមិនមែនជារបស់អកញាវ័យក្មេងលេងណាវត្រានោះឡើយហើយលោកទំនងជាអ្នកឈោះឈ្មោះរកស៊ីឲគេដើម្បីបំភាន់ផ្នែកសាធារណជនតែប៉ុណ្ណោះ ការវិដំឡៃបែបនេះអាចបែកទៅលើអង្ហេតពីរសំខាន់ទីមួយគឺការកើនឡើងដ៏ឆាប់រហ័សនៃទ្រព្យសម្បត្តិហើយទីពីរគឺឥទ្ធិពលរបស់លោកខ្ញុំតាំងសារ៉ាដា The Cambodia Daily Washington